រាជរដ្ឋាភិបាលអាណត្តិទី7នេះគឺបានសម្រេចបង្កើតយុទ្ធសាស្ត្រជាតិស្តីអំពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺក្នុងគោលបំណងដើម្បីលើកកម្ពស់ការគាំពារនិងពង្រឹងសមត្ថភាពផលិតភាពនិងភាពធន់នៃសេដ្ឋកិច្ចក្រៅប្រព័ន្ធយុទ្ធសាស្ត្រជាតិនេះគឺបានអនុវត្តពីឆ្នាំ2023ដល់ឆ្នាំ2028នៅក្នុងសេចក្តីព្រៀងយុទ្ធសាស្ត្រជាតិនេះបានរំលេចថាជំងឺ COVID-19 និងបញ្ហាប្រឈមសកលផ្សេងៗទៀតកំពុងដាក់សម្ពាធឥតឈប់ឈរមកលើសុខុមាលភាពនិងជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាជាពិសេសអ្នកប្រកបមុខរបរនិងធ្វើការងារនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីដោះស្រាយបញ្ហាប្រឈមនិងឆ្លើយតបទៅនឹងបញ្ហាប្រឈមជាក់ស្ដែងទាំងអស់នោះព្រមទាំងយកចិត្តទុកដាក់ខ្ពស់លើសុខទុក្ខរបស់ប្រជាជននិងគាំទ្រដល់អ្នកប្រកបមុខរបរធ្វើការក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចដាក់ចេញនូវយុទ្ធសាស្ត្រជាតិស្តីអំពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ2023-2028ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យរីកធំធាត់និងមានលទ្ធភាពឈានចូលក្នុងប្រព័ន្ធហើយខ្ល้ายទៅជាកម្លាំងចលករដ៏សំខាន់ក្នុងការកែលម្អជីវភាពរបស់ប្រជាជននិងអាចចូលរួមចំណាយជាអតិបរមាក្នុងការឈានទៅសម្រេចនូវការអភិវឌ្ឍប្រកបដោយចីរភាពបរិយាបន្នភាពរឹងមាំនិងភាពធន់ទៅនឹងវិបត្តិដើម្បីអនុវត្តនៅផែនការសកម្មភាពនេះឲ្យទទួលបាននូវភាពជោគជ័យនោះថ្មីៗនេះរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានបើកនៅកិច្ចប្រជុំពិនិត្យវឌ្ឍនភាពនិងជំរុញផែនការសកម្មភាពយុទ្ធសាស្ត្រស្ដីអំពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ2023-2028ឯកឧត្តមហេងសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានធ្វើបច្ចុប្បន្នភាពស្ដីអំពីសមិទ្ធផលដែលក្រសួងសម្រេចបាននាពេលកន្លងមកក្នុងក្របខ័ណ្ឌនៃការអនុវត្តយុទ្ធសាស្ត្រជាតិស្ដីអំពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលជាការគិតគូររបស់ប្រមុខរាជរដ្ឋាភិបាលដើម្បីលើកកម្ពស់ការគាំពារនិងពង្រឹងសមត្ថភាពផលិតភាពរួមទាំងភាពធន់នៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះជាមួយគ្នានោះផងដែរឯកឧត្តមហេមវ៉ាន់ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក៏បានវិដំឡៃខ្ពស់ចំពោះសមិទ្ធផលដែលក្រសួងកាងារបានសម្រេចទៅតាមអ្វីដែលជាការចង្អុលបង្ហាញនិងវិសាលភាពគ្រប់ដណ្ដប់របស់ខ្លួនឯកឧត្តមបានមានប្រសាសន៍ថាក្រសួងរបស់ឯកឧត្តមនឹងសហការយ៉ាងជិតស្និទ្ធជាមួយនឹងក្រសួងកាងារនិងក្រសួងពាក់ព័ន្ធដទៃទៀតក្នុងការជំរុញការអនុវត្តយុទ្ធសាស្ត្រនេះឲ្យទទួលបាននូវភាពជោគជ័យប្រកបដោយគុណភាពនិងប្រសិទ្ធភាពជូនរាជរដ្ឋាភិបាលគូរំលឹកថាផែនការយុទ្ធសាស្ត្រជាតិស្តីអំពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធឆ្នាំ2023-2028នេះត្រូវបានសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសដាក់ឲ្យដំណើរការកាលពីថ្ងៃទី10ខែតុលាឆ្នាំ2023កន្លងទៅគោលនយោបាយដែលបានដាក់ចេញនេះគឺដើម្បីជួយដល់អ្នកប្រកបរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលភាគច្រើនគឺជាពលរដ្ឋក្រីក្រពលរដ្ឋដែលងាយរងហានិភ័យផ្សេងៗឲ្យមានជីវភាពល្អប្រសើរពង្រឹងនូវភាពធន់នៃសេដ្ឋកិច្ចសង្គមនិងជំរុញកំណើនសេដ្ឋកិច្ចជាតិនៅក្នុងជំហានដំបូងនៃការអនុវត្តយុទ្ធសាស្ត្រនេះរាជរដ្ឋាភិបាលកម្ពុជាបានកំណត់វិស័យនិងប្រភេទអាជីវកម្មមុខរបរនិងការងារដែលទទួលបានផលប្រយោជន៍ពីយុទ្ធសាស្ត្រនេះរួមមានផ្នែកសហគ្រាសលក់ដុំនិងលក់រាយជួសជុលការផ្តល់សេវាកម្មស្នាក់នៅនិងអាហារសិប្បកម្មនិងសហគមន៍កសិកម្មអ្នកប្រកបរបរអាជីវកម្មនិងធ្វើការងារជាកម្មករសំណង់អ្នកបម្រើសេវាកម្មភេសជ្ជៈកំសាន្តម៉ាស្សាកែសម្ផស្សសាឡនជាងកាត់សក់អ្នករត់ម៉ូតូដុសអ្នករត់ម៉ូតូកង់បីម៉ូតូដឹកទំនិញតាក់ស៊ីអាជីវកម្មលក់តាមផ្សារសិល្បករសិល្បករនីកីឡាករកីឡាករនីអ្នកសារព័ត៌មានអាជីវកម្មចល័តតាមដងផ្លូវអ្នកបម្រើសេវាកម្មតាមរោងការនិងពលករនៅក្នុងវិស័យកសិកម្មជាដើម